ក្រសួងនគរបាលវៀតណាមសម្រេចដោះលែងពលរដ្ឋខ្មែរ2នាក់ឲ្យត្រឡប់មកកម្ពុជាវិញពេលវេលាល្អពេលវេលាជាមួយគ្រុឌបន្ទាប់ពីជំនួបរវាងប្រមុខក្រសួងមហាផ្ទៃកម្ពុជានិងក្រសួងនគរបាលវៀតណាមកាលពីរសៀលថ្ងៃទី13ខែកក្កដាឆ្នាំ2024ឯកឧត្តមអភិសន្ធិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានស្នើដល់ឯកឧត្តមឧត្តមសេនីយ៍ឯកបំរុងលឿងតាមខ្វាងរដ្ឋមន្ត្រីក្រសួងនគរបាលវៀតណាមសូមលើកលែងទោសនិងដោះលែងពលរដ្ឋខ្មែរចំនួន2នាក់ដែលបានបើកទូកទេសចរដឹកភ្ញៀវស្ទូចត្រីឆ្លងចូលដែនសមុទ្រវៀតណាមឲ្យត្រឡប់ចូលមកកម្ពុជាវិញហើយផ្អែកលើលទ្ធផលពិភាក្សាក្នុងជំនួបខាងលើនេះជាពិសេសកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរព្រមទាំងការវិតម្លៃខ្ពស់ចំពោះការផ្លាស់ប្តូរព័ត៌មានអំពីសភាពការសន្តិសុខនិងការដោះស្រាយបញ្ហាផ្សេងៗនៅតាមព្រំដែនភាគីវៀតណាមបានយល់ព្រមលើកលែងទោសនិងបានដោះលែងប្រជាពលរដ្ឋខ្មែរ2រូបនិងបានបញ្ជូនវិញត្រឡប់មកប្រទេសវិញកាលពីយប់ថ្ងៃទី18ខែកក្កដាឆ្នាំ2024តាមច្រកព្រំដែនអន្តរជាតិប្រជាខេត្តកំពតប្រទេសកម្ពុជាជាមួយគ្នានេះមន្ត្រីអន្តរប្រវេសន៍ប្រចាំនៅច្រកព្រំដែនអន្តរជាតិប្រចាំបានជូនពលរដ្ឋខ្មែរទាំងពីររូបនេះទៅដល់ក្រមគ្រួសារនិងបានត្រឡប់ទៅលំនៅឋានវិញគូបញ្ជាក់ផងដែរថាប្រជាពលរដ្ឋកម្ពុជាពីររូបត្រូវបានអាជ្ញាធរវៀតណាមឃាត់ខ្លួនកាលពីថ្ងៃទី21ខែមេសាឆ្នាំ2024ដោយសារបើកទូកទេសចរដឹកភ្ញៀវស្ទូចត្រីឆ្លងចូលដែនសមុទ្រវៀតណាមផងដែរពេលវេលាល្អពេលវេលាជាមួយគ្រុឌ